ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមស្ដាប់រឿងនិទានដែលមានចំណងជើងថាគង់ហ៊ានកាលពីព្រេងនាយមានមនុស្សម្នាក់ឈ្មោះគង់មានប្រពន្ធ2នាក់មួយឈ្មោះនាងអាំមួយឈ្មោះនាងគុំថ្ងៃមួយអ្នកគង់នាំប្រពន្ធទាំង2នាក់ទៅសួរសុខទុក្ខបងប្អូននៅស្រុកឆ្ងាយតាមផ្លូវទៅស្រុកនោះមានខ្លាសហាយអ្នកគង់បណ្ដាប្រពន្ធទាំង2នាក់ទៅដល់ព្រៃធំមួយជិតស្រុកគេព្រៃនោះតែមានខ្លាចេញខំមនុស្សក្របីគោស៊ីរឿយលុះដល់អ្នកគង់ទៅដល់កន្លែងនោះខ្លាក៏ស្ទុះដេញស្រែកសន្ធាប់ពីថ្ងៃមកអ្នកគង់រត់ចូលរោងឈើរៀកណោមព្រោះភ័យញ័រដៃញ័រជើងនាងអាំនិងនាងគុំខំព្រួតគ្នាវាយខ្លានោះស្លាប់ទៅឯអ្នកគង់ឃើញប្រពន្ធវាយខ្លាស្លាប់ហើយបានស្ទុះមនីជិនពីរោងឈើមកយកបំពង់វាយខ្លាស្លាប់ស្រាប់នោះថែមទៀតប្រពន្ធទាំងពីរបន្ទាត់ប្តីថាខ្លាគេវាយងាប់ហើយធ្វើជាមកវាយថែមទៀតប្រុសអីកំសាកញីដូច្នេះអ្នកគង់ជេរបំពេញទៅប្រពន្ធថាមិនដែលមានស្រីណាវាយខ្លាស្លាប់ទេមានតែប្រុសបានហ៊ានវាយខ្លាទាល់តែស្លាប់ហើយអ្នកគង់ក៏បោចវល់ចងខ្លានោះនាំប្រពន្ធសែងចូលទៅក្នុងស្រុកអស់អ្នកស្រុកឃើញអ្នកគង់សែងខ្លាមកគេបបួលគ្នាមកមើលពេញហើយគេសួរថាអ្នកឯងធ្វើដូចម្ដេចបានជាចាប់បានខ្លានេះសាហាវណាស់ហើយប្រពន្ធអ្នកគង់ក៏និយាយប្រាប់អ្នកស្រុកថាអ្នកគង់ឃើញខ្លាវាបោមកគាត់រត់ចូលក្នុងរោងឈើខ្ញុំពីរអ្នកស្រីព្រួតគ្នាវាយខ្លាតតែស្លាប់អ្នកគង់ឮប្រពន្ធនិយាយប្រាប់គេដូច្នោះក៏បញ្ចោលរំលោភប្រពន្ធថាមិនដែលមានស្រីណាខ្លាំងហ៊ានវាយខ្លាស្លាប់នោះទេមានតែប្រុសទើបខ្លាំងពូកែហ៊ានវាយខ្លាស្លាប់បានអ្នកគង់ក៏អួតប្រាប់អ្នកស្រុកថាកាលដែលខ្លាវាស្ទុះមកខំខ្ញុំបានប្រើស្នៀតគុណពិសេសរបស់ខ្ញុំដូច្នេះបានជាវាយវាបានថាហើយអ្នកគង់ធ្វើជាលោតគុណវាយខ្លាឲ្យអ្នកស្រុកមើលឯអនអ្នកស្រុកកោតខ្លាចអ្នកគង់តែរាល់គ្នាហើយឲ្យឈ្មោះថាគង់ហ៊ានតាំងពីថ្ងៃនោះមកឮល្បីឈ្មោះគង់ហ៊ានជាអ្នកខ្លាំងពូប៉ែចេះគុណវាយខ្លាស្លាប់រឿងនេះជ្រាបទៅដល់ស្ដេចទ្រង់ឲ្យយកទៅចិញ្ចឹមធ្វើជាសេនាសម្រាប់ច្បាំងសង្គ្រាមលុះដល់យូរបន្តិចទៅជួនជាមានសឹកគេលើកមកច្បាំងយកនគរស្ដេចទ្រង់ប្រែគង់ហ៊ានឲ្យទៅច្បាំងសឹកសង្គ្រាមដូច្នោះភ័យណាស់ពុំដឹងធ្វើម្ដេចនឹងប្រកែកបានត្បិតស្ដេចទ្រង់ប្រាហើយខ្លួនបានទាំងល្បីឈ្មោះជាអ្នកខ្លាំងពូកែផងត្រឡប់មកផ្ទះវិញដេកសន្ធឹងសន្តីអត់បាយប្រពន្ធទាំងពីរញ៉ែចូលទៅសួរថាម្ដេចបានជាញាក់ដេកអត់បាយដូច្នេះតើមានហេតុភ័យប្រកែកដូចម្ដេចគង់ហ៊ានប្រាប់ថាត្បិតស្ដេចទ្រង់ប្រោឲ្យទៅច្បាំងសឹកឥឡូវនេះបងខ្លាចសឹកនោះណាមិនដឹងបើគិតដូចម្ដេចទេប្រពន្ធឡើងឆ្លើយថាអ្នកកំព្រួយចិត្តធានាលើខ្ញុំទាំងអស់អ្នកក្រោកឡើងគីសាបាយឲ្យឆ្អែតងូតទឹកឲ្យសបាយទ្រួនចុះគង់ហ៊ានលីប្រពន្ធលួងលោមដូច្នោះបានធូរចិត្តក្រោកឡើងងូតទឹកស៊ីបាយរៀបគ្រឿងប្រដាប់នឹងទៅច្បាំងលុះរៀបរួចហើយដល់វេលាល្អក៏ចូលទៅក្រាបបង្គំលាស្ដេចទៅច្បាំងយកទាំងប្រពន្ធទៅផងគង់ហ៊ានជីខាងក្បាលដំរីប្រពន្ធជីខាងក្រោយមានរេភុលហើយហំអឹមមុខក្រោយជាក្បួនទ័ពត្រៀបត្រាពាពេញគ្រុំពេញដេវលុះទៅចិត្តខ្មាំងសត្រូវមើលឃើញច្បាស់ប្រកបគង់ហ៊ានភ័យណាស់លេចអិចម៉ោមលេចណោមញ័រដៃញ័រជើងដូចអិនគ្រូនក្បាលដំរីដំរីគិតស្មានថាគេអិនគ្រូនឲ្យខឿនបោចូលក៏ចេះតែបោមុនរីភុលទាំងអស់គ្មាននរណាតាមទាន់ខ្មាំងសត្រូវឃើញគង់ហ៊ានបោដំរីចូលដូច្នោះគិតស្មានថាមេតបនេះពូកែណាស់ក៏បាក់តបរត់ចាញ់រត់យកតែប្រាស់អាយុដោយខ្លួនទៅគង់ហ៊ានឃើញខ្មាំងរត់ទាំងអស់ក៏ធ្វើជាអួតក្អាងឲ្យអមអ្នកមឿននិងរេភុលកោតខ្លាចអមអ្នកមឿនឃើញគង់ហ៊ានលេចអិចម៉ោមដាក់ក្បាលដំរីស្អុយពះពេញដូច្នោះគេសួរថាលោកមេតបថ្មីម្ដេចក៏លេចអិចម៉ោមដូចនេះគង់ហ៊ានឆ្លើយថាបើកំពុងតែច្បាំងនឹងសត្រូវហើយឈឺផ្ទៃនឹងចុះទៅដោះទុកសัตว์ឯណាមានតែដោះទុកសัตว์លើក្បាលដំរីដូចនេះឯងហើយបើរវល់តែដោះទុកសัตว์ខ្មាំងវាមិនកាប់ស្លាប់ឥតអំពើទេហើយអីអស់អ្នកមឿននឹងរេភុលឬគង់ហ៊ាននិយាយដូច្នោះអ្នកខ្លះមានប្រាជ្ញាគេដឹងថាគង់ហ៊ានខ្លាចអ្នកខ្លះមិនសូវមានប្រាជ្ញាកោតខែកគង់ហ៊ានណាស់គង់ហ៊ានបានឈ្នះតបត្រឡប់មកចូលមកនគរវិញហើយចូលទៅក្រាបបង្គំស្ដេចទ្រង់ជ្រាបថាគង់ហ៊ានទៅច្បាំងឈ្នះដេញខ្មាំងរត់ខ្ចាក់ខ្ចាយអស់ទៅទ្រង់ត្រេកអូនណាស់ទ្រង់រាជទានយសសាច់ជាអ្នកមឿនធំនិងព្រះរាជទានព្រះរាជទ្រព្យនិងគ្រឿងបណ្ដាការជាច្រើនតាំងពីថ្ងៃនោះមកគង់ហ៊ានរត់តែអួតខ្លាំងពូកែក្អែងឡើងទៀតលុះក្រោយនោះទៀតមានក្រពើសាហាវមួយចេះតែដេញខំមនុស្សញាក់ឈ្មួញដែររកស៊ីខាងជើងដឹកជើងកំពុងគេខ្លាចរអាគ្រប់ភ្ញាមិនមាននរណាហ៊ានចុកងូតទឹកឬដែរទូកសោះអស់រាពិបាកចិត្តណាស់រឿងនោះក៏ជ្រាបទៅដល់ស្ដេចទ្រង់ត្រាស់ប្រែគង់ហ៊ានឲ្យទៅចាប់ក្រពើគង់ហ៊ានលីព្រះបន្ទូលដូច្នោះនឹកភ័យណាស់ប៉ុន្តែមិនហ៊ានទទឹងព្រះបន្ទូលក៏ទទួលថានឹងយកអាសាសូមទ្រង់គុំព្រួយព្រះរាជហឫទ័យគង់ហ៊ានត្រឡប់មកផ្ទះវិញនិយាយនឹងប្រពន្ធថាគេហឺឲ្យឥឡូវនេះទ្រង់ឲ្យយើងទៅចាប់ក្រពើក្នុងទន្លេត្បិតក្រពើសាហាវណាស់ម្ដងនេះយើងឃើញថាមិនរួចខ្លួនទេមុខជាក្រពើខំស្លាប់មិនខានពីមុននៅលើកោកក្រន់នឹងមើលទៅឃើញឥឡូវនេះនៅក្នុងទឹកធ្វើម្ដេចនឹងកិច្ចរួចប៉ុន្តែស្ដេចទ្រង់ប្រាហើយនឹងមន្ត្រីក៏មិនបានបើដូច្នេះមានតែលោតទឹកឲ្យក្រពើវាខំស្លាប់ទៅទាំងបងទៅ
គង់ហ៊ានគិតគ្នានឹងប្រពន្ធដូចឆ្នោះហើយក៏ឲ្យកូនក្មើងមកធ្វើជាទៅចាប់ក្រពើអមមនុមហាជនឮថាគង់ហ៊ានទៅចាប់ក្រពើក៏បបួលគ្នាទៅមើលប៉ាស្ពេញលោកគង់ហ៊ានទៅដល់កំពង់ទឹកបានឃើញក្រពើហែនមុខប្របច្រាំងត្រង់ទីដែលមានដើមឈើពីរដើមដុះជិតគ្នាមានប្រកាបគាត់ក៏ស្ទុះលោតចុះទៅក្នុងទឹកត្រង់ទីនោះដោយគិតថាលោតទៅឲ្យក្រពើវាខំស្លាប់ទាំងហើយទៅប៉ុន្តែក្រពើវាលឺសន្ធឹកគង់ហ៊ានលោតចុះក៏ភ្ញាក់ប្រាតប្រឹងលោតឡើងដូចជាគេប្រហុកក្នុងប្រកាបឈើជាប់ប្រកាន់ដាវខ្លួនរួលទៅមុខក៏មិនរួចថយមកក្រោយក៏មិនរួចគង់ហ៊ានមួយទៅក្នុងទឹកងើបឡើងឃើញក្រពើជាប់នឹងដើមឈើដូច្នោះស្រែបងគប់ឲ្យកូនឃ្មុំយប់លំពេងមកចាក់កាប់ក្រពើនោះស្លាប់ទៅឯណាក់មើលទាំងប៉ុន្មានគេគិតស្មានថាគង់ហ៊ានចាប់ក្រពើនោះបោះមកឲ្យជាប់នឹងមេឈើក៏កោតខ្លាយគង់ហ៊ានក្រៃពេកគង់ហ៊ានបានឃើញក្រពើស្លាប់យ៉ាងដូច្នោះហើយក៏រឹតតែអួតក្អែងក្អាងខ្លាំងពូកែឡើងទៀតហើយជុលទៅក្រាបទូលស្ដេចថាខ្លួនចាប់ក្រពើចោលឡើងមកលើគោកស្ដេចក៏សັບព្រះរាជហឫទ័យប្រប្រទានយសស័ក្តិឲ្យគង់ហ៊ានឡើងធំលើពីមុនទៀតព្រះរាជទានអំណាចនិងរង្វាន់ជាច្រើនសូមជួយចុច like និង subscribe ផងណាប្រុសស្អាតស្រីស្អាត